រាជមន្ត្រីទេសនិកជនជាទីមេត្រីស្វាគមន៍មកកានិតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ាប្រពៃធីសម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងអ្នកនាងខាត់សឃីមបានរិះគន់ចំចំទៅដល់ភ្ញៀវទេសចរខ្មែរមួយចំនួនដែលបានបោះចោលសម្រាមផ្ដេសផ្ដាស់គ្មានរបៀបនៅក្នុងតំបន់កំសាន្តវត្តពុទ្ធគិរីវង្សខេត្តតាកែវកាលពីពេលថ្មីៗកន្លងទៅនេះមានការចែកចាយពេញបណ្ដាញសង្គម Facebook ពាក់ព័ន្ធទៅនឹងវត្តពុទ្ធគិរីវង្សដែលស្ថិតនៅខេត្តតាកែវដែលបានកសាងព្រះពុទ្ធបដិមាជាច្រើនម៉ឺនអង្គនៅលើភ្នំជាពិសេសនោះគឺកំពុងទទួលបានការចាប់អារម្មណ៍និងបានទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យទៅទស្សនានិងគោរពបូជាយ៉ាងច្រើនស្រាប់តែពេលនេះបានប្រែក្លាយទៅជាទីកន្លែងពោពេញទៅដោយសម្រាមកក់កុញនៅកន្លែងទីសក្ការៈបូជានិងកំពុងតែទទួលរងនូវការរិះគន់ពីសំណាក់មហាជនយ៉ាងច្រើនផងដែរយ៉ាងណាគណៈបានឃើញនៅការបំពុលបរិស្ថានដោយការចោលសំរាមគ្មានសណ្ដាប់ធ្នាប់បែបនេះធ្វើឲ្យតារាពហុជំនាញអ្នកនាងខាសឃីមបានសម្ដែងនៅការិគុណនិងប្រលះចំចំដល់ប្រជាជនខ្មែរមួយចំនួនដែលបានបោះចោលសំរាមប្រដេផ្ដាស់គ្មានរបៀបទាំងអស់នេះដោយយោងទៅតាមករណី Facebook របស់តារាពហុជំនាញអ្នកនាងខាសឃីមបានសរសេរសារយ៉ាងដូចនេះថាទៅណាមកណាបរទេសគេចំណាំខ្មែរត្រង់ថាពេលអង្គុយហើយក្រោកឈរបោះគូតខោនិងហើយខ្មែរតែឥឡូវគេអាចចំណាំមួយទៀតបានគឺដើរទៅទីណាចោលសម្រាមតែផ្ដេសតែផ្ដាស់គ្មានរបៀបរៀបរយអញ្ចឹងដូចមាននៅក្នុងរូបទ្រទោះក៏ចាក់ផ្សាយពីបញ្ហារឿងចោលសម្រាមនេះដោយបានសំណុំពរហើយ Facebook ចោះយ៉ាងច្រើនហោហាយពីទស្សនវិជ្ជាមិនគួរកើតមាននេះតែខ្មែរមួយចំនួនដែលបានចោលសម្រាមនេះមិនព្រមយកភ្នែកមើលនោះទេហើយគេនិយាយប្រាប់ស្រួលមិនស្រួលខឹងគេទៀតការរិះគន់បែបនេះពីតារាស្រីពហុជំនាញល្បីឈ្មោះអ្នកនាងខាត់សុខីមគឺក្រោយពេលដែលនាងបានឃើញនៅទស្សនវិជ្ជាដ៏គ្មានសណ្ដាប់ធ្នាប់គ្មានរបៀបរៀបរយពីសំណាក់ប្រជាជនខ្មែរមួយចំនួនតូចដែលបានធ្វើឲ្យកន្លែងកំសាន្តនិងជាទីសក្ការៈបូជាកំពុងតាក់ទាញភ្ញៀវទេសចរឲ្យចូលទៅទស្សនាក៏ដូចជាដើរកំសាន្តពោពេញទៅដោយសម្រាមកក់កុញព្រោះតែការមិនយកចិត្តទុកដាក់នៅក្នុងការសម្អាតអនាម័យបរិស្ថាននិងនាំឲ្យភ្នែកអ្នកទេសចរឲ្យទៀតមើលមកមិនសមរម្យតទៅតែសោះ